ស្តីអ្នកនរគ្នាបើតឡំជួយខ្ញុំម្ដងទៀតហើយប្រហែលនឹងជានអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងរីវ្យូខំមកបាល់លីជិនដែលមានតម្លៃ โอเคអ្នកគ្នាបាទសប្គិនយើងទៅការរាប់ចាប់ពីស្គិនរបស់ស្ពេសៈសុំស្ពេសៈយើងស្ដាជាមួយនឹងការរ៉ាស្ទេអូស្ដារូចាស្ទេជាមួយនឹងការរ៉ាខេចុនសិនស្ពេសៈជាមួយនឹងស្គិនឆាងអីពីវិធីបាទទីស្ពេសៈជាមួយនឹងគេរបស់ខេអាលូស្កាយបនមកក្រោយជាមួយនឹងជូស្ទេនម៉ាសេអេពិកជាមួយនឹងហ្វ្រីអេស្ពេសៈហើយខេស្ពេសៈជាមួយនឹងគូសិនស្ពេសៈលូស្ពេសៈហើយលីជិឆានអ្នកគ្នាទៅការមើលបាន អរគុណសំខាន់ក្នុងអេរ៉ូរំលាយ25ដុល្លារគាត់អីម្លឹងមិនមួយស្គីនបង្កមាន80ហើយមានឡាយបនមានខេវិញឆាងហើយពីប្រទេសអ្នកគ្នាទីការមើលបានចឹងតម្លៃធូរថ្លៃមែនតើបើសិនជាអ្នកគ្នាស្រឡាញ់ចង់បាននៅក្នុងអេរ៉ូមួយហ្នឹងអ្នកគ្នាទីការឆែតជួបផេកវិញខ្ញុំបានតែមានឈ្មោះរ៉ាប់ប៉ុណ្ណឹងចាផេកឬក៏ផេកមួយទៀតដែលមានឈ្មោះរ៉ូនឹងចាសបឬក៏អ្នកគ្នាទីការខមលីស្មាយខ្ញុំផ្ទាល់ណាមួយក្នុងស្រាប់តែអរគុ